កាលពីព្រេងនាយមានទេវបុត្រមួយអង្គគង់នៅឋានសួគ៌ឈ្មោះថាឥន្ទរាជថ្ងៃមួយឥន្ទរាជបានទតឃើញនារីម្នាក់នៅលើផែនដីដែលមានរូបស្រស់ល្អលើសលប់នាងឈ្មោះថាចន្ទធីតាជាកូនស្រីរបស់កសិករក្រីក្រម្នាក់ឥន្ទរាជបាក់ចិត្តស្រឡាញ់ចន្ទធីតាយ៉ាងខ្លាំងទ្រាំលែងបានទើបសម្រេចចិត្តចុះមកចាប់កំណើតជាសត្វទន្សាយតូចមួយនៅក្នុងភូមិដែលចន្ទធីតារស់នៅ ទន្សាយនោះតែងតែលូតទៅក្បែរផ្ទះចន្ទធីតាដើម្បីមើលនាងធ្វើការងារផ្ទះនិងជួយឪពុកម្ដាយចន្ទធីតាក៏ស្រឡាញ់ចូលចិត្តទន្សាយនោះដែរព្រោះវាគួរឲ្យស្រឡាញ់និងរហ័សហួនជារៀងរាល់ថ្ងៃនាងតែងតែយកស្មៅខ្ចីនិងការ៉ុតមកឲ្យទន្សាយនោះស៊ីភាពស្រស់ស្អាតរបស់ចន្ទធីតាបានលេចលឺទៅដល់អាណាចក្រផ្សេងផ្សេងស្ដេចគ្រុឌដ៏មានឥទ្ធិពលមួយអង្គនិងស្ដេចនាគដ៏ខ្លាំងពូកែម្នាក់ក៏បានលង់ស្នេហ៍នាងហើយចង់បាននាងធ្វើជាមហេសីរៀងៗខ្លួនពួកគេបានមកដល់ភូមិរបស់ចន្ទធីតាហើយប្រកាសប្រាប់ពុំដាយនាងពីបំណងរបស់ខ្លួនឪពុកម្ដាយរបស់ចន្ទធីតាមានការព្រួយបារម្ភយ៉ាងខ្លាំងព្រោះពួកគេជាមនុស្សសាមញ្ញមិនហ៊ានប្រឈមនឹងឥទ្ធិពលរបស់ស្ដេចទាំងពីរឡើយចំណែកឯចន្ទធីតាវិញនាងមិនចង់រៀបការជាមួយអ្នកណាម្នាក់ក្នុងចំណោមពួកគេទេនាងមានអារម្មណ៍ស្និទ្ធស្នាលជាមួយតែទន្សាយតូចមួយប៉ុណ្ណោះស្ដេចគ្រុឌនិងស្ដេចនាគដឹងថាមានអ្នកផ្សេងទៀតក៏ចង់បានចន្ទធីតាដូចគ្នាពួកគេក៏ចាប់ផ្ដើមមានការប្រឆាំងនឹងគ្នាជារឿយរឿយពួកគេតែងតែប្រយុទ្ធគ្នាឡើងខ្លាំងនៅលើអាកាសនិងលើដីបង្កជាព្យុះភ្លៀងនិងរញ្ជួយផែនដីពួកអ្នកភូមិមានការភ័យខ្លាចយ៉ាងខ្លាំងចំពោះការប្រយុទ្ធទាំងនោះទន្សាយតូចដែលជាឥន្ទរាជបានឃើញការឈឺចប់និងការភ័យខ្លាចរបស់ចន្ទធីតានិងអ្នកភូមិក៏សម្រេចចិត្តបង្ហាញខ្លួនពិតខណៈពេលដែលស្ដេចគ្រុឌនិងស្ដេចនាគកំពុងតែប្រយុទ្ធគ្នាយ៉ាងសាហាវឥន្ទរាជក៏លោតឡើងទៅលើថ្មមួយដុំធំហើយប្រែរាងកាយទៅជាទេវបុត្រដ៏ស្រស់សង្ហាមានរស្មីយ៉ាងចាំងឥន្ទរាជបានហោះឡើងទៅលើអាកាសហើយស្រែកដោយសំឡេងលាន់យថាសុហេតុអ្វីអ្នកទាំងពីរត្រូវប្រយុទ្ធគ្នាដើម្បីនារីម្នាក់សេចក្តីស្រឡាញ់មិនអាចបង្ខំបានទេស្ដេចគ្រុឌនិងស្ដេចនាគមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញទេវបុត្រដ៏ភ្លឺស្វាងពួកគេក៏ឈប់ប្រយុទ្ធហើយស្ដាប់ពាក្យទេវបុត្រទេវបុត្របានពន្យល់ពួកគេអំពីសេចក្តីស្រឡាញ់ពិតប្រាកដនិងសារៈសំខាន់នៃការគោរពការសម្រេចចិត្តរបស់ចន្ទធីតាទីបំផុតស្ដេចគ្រុឌនិងស្ដេចនាគក៏បានយល់ពីកំហុសរបស់ខ្លួនហើយសន្យាថានឹងមិនបង្ខំចន្ទធីតាទៀតទេឥន្ទរាជក៏បានសុំចន្ទធីតារៀបការជាមួយលោកហើយនាងក៏យល់ព្រមដោយក្តីរីករាយពួកគេបានរស់នៅជាមួយគ្នាដោយសុភមង្គលនិងសេចក្តីស្រឡាញ់អស់មួយជីវិត